ទៅជិះទៅជិះលឿនដល់ឡើងពីដាក់បងទៅសបត់នេះសបត់ណាបាទចាំតិចសបត់នៅណាមិញមិញចាំតិចចាំតិចមើលប៉ាទៅមើលសបត់ហ្នឹងមើលអេ baby យេអត់ជាទេភ្លើងពីអ្នកមកវ៉ាវអូនបាយហេ baby អូនសុបាយហេបាយគេតតទៅហេបាយទៀតទៀតគេទៅហើយគេមកចាំមិនគេហឹម Hello លើកមានដៃមួយលើកមានដៃមួយអីមើលអេបីលើមានដៃមួយយេអត់អអហេហេឡូជូបជូបជូបតែភ្លើងក៏ផ្លែមែនយេចាំតែមិនមិនមួយមួយហេ baby យេអូនចេញដំណើរទៅណា baby ហ៎អេមកជិះតាមដើមបងជុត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 បាយបាយThank you.
ហេឡូតែយកបាច់ជើងណាបាច់ជើងណាបាច់ជើងអូនចុះពីអាយៈស្វាយញៀនញ៉ាំយើងគេយកបាច់ជើងអូនបាយទេបេប៊ីមកជើងមុនណាស្វាយទេអត់អអទេ